ទីនេតប្រិយសារដ្ឋអាមេរិកជូបៃដិនប្រកាសថាលោកនឹងធ្វើទស្សនកិច្ចទៅប្រទេសប៉ូឡូញហើយរំពឹងថាលោកបៃដិនអាចនឹងទៅជួបពិនិត្យកងទ័ពអាមេរិកនៅលើទឹកដីប៉ូឡូញជាមួយនឹងការទៅព្រំដែនប៉ូឡូញអ៊ុយក្រែនឬក៏អាចឈានជើងចូលទៅព្រំដែននៃប្រទេសអ៊ុយក្រែនទៀតផងតែអ្វីដែលជាការកត់សម្គាល់នោះនៅពេលដែលដំណឹងនៃការប្រកាសថា តំណាងរៃអមរិកឫតនេះនឹងធ្វើរំលោភមកប្រទេសប៉ូឡូនៅក្នុងសភាក្រូចនេះដើម្បីចងចាំការដែលរុស្ស៊ីឈ្លានពានអ៊ុក្រែនចូលគម្រប់មួយឆ្នាំនេះគឺរុស្ស៊ីបាញ់គ្រាប់មីស៊ីលចូលទៅទឹកដីអ៊ុក្រែនទីភ្នាក់ងារសារព័ត៌មានអាយភេបានជ접ផ្សាយក apitai សក់ ទី10កុម្ភៈថារុស្ស៊ីបានបាញ់មីស៊ីលចូលទឹកដីអ៊ុយក្រែនជាថ្មីម្ដងទៀតដែលយ៉ាងហោចណាស់មីស៊ីលជាង70គ្រាប់បានបាញ់ហោះមកចូលទឹកដីអ៊ុយក្រែនប៉ុន្តែជាង60គ្រាប់ត្រូវបាន ម <committeebinary> ីស៊ីលរបស់អ៊ុយក្រែនបានបាញ់តម្លាក់តែយ៉ាងណាទីភ្នាក់ងាររបស់បារាំងរូបតៃយ៉ាងណាទីភ្នាក់ងារនៃសាព័រណីបារាំងនេះឲ្យដឹងថាការបាញ់មីស៊ីលរបស់រុស្ស៊ីចូលទឹកដីអ៊ុយក្រែនវាមិនពុំែនជារឿងចៃដន្យនោះទេដែលការពឹតរុស្ស៊ីចង់បញ្ញាញថាគេអាចបាញ់មីស៊ីលចូលទៅតាមព្រំដែនប៉ូឡូញអ៊ុយក្រែនបានទៀតផង ប្រធានបើលោកប្រធាននាយតម្លៃជូបៃឌិនអាចនឹងធ្វើទស្សនកិច្ចទៅកាន់ប្រទេសប៉ូឡង់ហើយឈានជើងចូលព្រំដែននៃប្រទេសប៉ូឡង់និងអ៊ុយក្រែននោះការវិបារានេះត្រូវបានរៀបកម្មថារុស្ស៊ីបាញ់មីស៊ីលយ៉ាងជ្រើនចូលទឹកដីអ៊ុយក្រែនជាថ្មីបម្ងទៀតនេះប៉ុន្តែភ្នាក់ចរិរធ្លាក់នៅក្នុងតំបន់ខាគីវភីអេសានប្រទេសហើយបើមីស៊ីលភ្នាក់ចរិរដែលសម្ដៅមកកាន់ទីក្រុងគីវ ភិកជ្រឹងក៏ត្រូវបានបាញ់ទម្លាក់តែជាមួយគ្នានេះការដែលរុស្ស៊ីបាញ់មីស៊ីសស្រុចនេះក៏ធ្វើឡើងបន្ទាប់ពីប្រធានាធិបតីអ៊ុយក្រែន Volodymyr Zelensky បានបញ្ចប់ទស្សនកិច្ចរបស់លោកដោយជោគជ័យនៅទីក្រុង Brussels <coughs> ប្រទេសអាំឡេទីក្រុង Paris ដែលប្រធានាធិបតីអ៊ុយក្រែននេះបានជួបមេដឹកនាំនៃបណ្ដាប្រទេសអឺរ៉ុបទាំងនោះទៀតផងជាមួយនឹងការសន្យារបស់មេរណូវរ៉ុបបញ្ជូនវិសិលវងប្រំបត្តិការឆ្ងាយនិងរហូតដល់ប្រទេសខ្លះសន្យាថា អ្នកបញ្ជូនយន្តហោះចម្បាំងទៀតផងដូចជាប្រទេសហូឡង់និងប្រទេសអង់គ្លេសជាដើមប្រធានាធិបតីអ៊ុយក្រែនថ្លែងថាមីស៊ីរបស់រុស្ស៊ីដែលបាញ់ហោះរំលងដែនការរបស់ប្រទេសអតីតសមាជិកសូវៀតបុរេវិានិងប្រទេសសមាជិកណាតូរូម៉ានីក៏ធ្វើឡើងចំពេលដែលលោកកំពុងធ្វើដំណើរចូលទៅទឹកដីប៉ូឡូញដើម្បីឈ្មោះចូលទៅប្រទេសអ៊ុយក្រែនលោកបានថ្លែងថាមីស៊ីនេះមានសញ្ញាដែល បង្កហានិភ័យចំពោះប្រទេសសមាជិក NATO លោកបានអភិវឌ្ឍនិយោជឲ្យ NATO មានវិធីនយោបាយឆ្លើយតបចំពោះប្រទេសរុស្ស៊ីតែជាមួយគ្នានេះគណៈដឹកការកម្ពុងតែប្រយុទ្ធគ្នាយ៉ាងវោហោឈាមនៅភ ieck ខាងកៅប្រទេសនៃប្រទីអ៊ុយក្រែនរបស់វិញដំណឹងពីសេតាវីមានបាននឹងថាលោកប្រធានាធិបតីโจបៃដិននឹងធ្វើដំណើរទៅទូស្នៈកិច្ចនឹងសួរសកទុកងតបនៃប្រទេសអាមេរិកនៅលើទឹកដីប៉ូឡង់ និងកងទ័ពនេះសមាជិក NATO ផ្សេងៗទៀតនៅບັນດាប្រទេសជាច្រើនដែលមាននៅលើទឹកដីប៉ូឡង់នៅត្រូវជួបប្រជុំជាមួយប្រធានាធិបតីប៉ូឡង់អងជេឌូថាហើយក្រោយមកត្រូវគេរំពឹងថាលោកនឹងអាចធ្វើរំលោភទៅហិណិតស្ថានភាពសង្គ្រាមនៅតាមព្រំដែនប៉ូឡង់ទៀតផងតាមធ្វើរំលោភរបស់ប្រធានាធិបតីសារដ្ឋអាមេរិកជូបៃដិនត្រូវបានប្រកាសដោយសារព័ត៌មាន The Times of Israel និងกระทรวงការ បតីរបស់សហរដ្ឋអាមេរិកលោកត្រូវទៅដល់ប្រទេសប៉ូឡូញនៅថ្ងៃទី20ឬក៏ថ្ងៃទី22កុម្ភៈគឺមិនមួយថ្ងៃនេះខូបមួយឆ្នាំដែលរុស្ស៊ីឈ្លានពានប្រទេសអ៊ុយក្រែនបន្តែយ៉ាងហោចណាស់ទូតនគរិច្ចរបស់លោកបៃដិនដែលមកកាន់ប្រទេសប៉ូឡូញជាលើកទី2នេះមានកាលឡើងនៅពេលដែលលោកចូបៃដិនត្រូវមានរបៀបវិរក រំកាសបោកវេទិកាជាមួយនឹងមេដឹកនាំនៃប្រទេសអឺរ៉ុបទាំងអស់អំពីសង្គ្រាមរុស្ស៊ីឈ្លានពានអ៊ុយក្រែនលោក Biden ប្រកាសថានឹងធ្វើសេចក្តីថ្លែងការណ៍របស់លោកកាត់សមគល់អំពីសង្គ្រាមមួយឆ្នាំដែលរុស្ស៊ីឈ្លានពានអ៊ុយក្រែននេះហើយលោកប្តេជ្ញាចិត្តឡើងវិញក្នុងការបដិញ្ញាចិត្តរបស់សហរដ្ឋអាមេរិកដើម្បីជួយគាំទ្របន្តទៀតប្រជាធិបតេយ្យអ៊ុយក្រែនដើម្បីការការពារសេរីភាពអធិបតេយ្យភាពរបស់ខ្លួនចំពោះការឈ្លានពានរបស់មហាអំណាចមួយនេះ នេះជាការប្រកាសរបស់សេតាក់វិមានចម្ពោះពីទីក្រុងមូស្គូណោះវិញមានក្រុមឡង់បានប្រកាសថាប្រធានាធិបតីរុស្ស៊ី Vladimir Putin នឹងធ្វើសន្រកថារបស់លោកផងដែរនិយាយអំពីស្ថានភាពរដ្ឋនៅក្នុងប្រទេសរុស្ស៊ីគឺនៅថ្ងៃទី21កុម្ភៈបើតាមសេចក្តីរាយការណ៍របស់សារព័ត៌មាន The Time of Israel ស្រងប្រភពព័ត៌មានមកក្រសួងការបរទេសអ៊ុយក្រែនបានថានៅចុងខែកុម្ភៈនេះ គឺក្រៅពីគូបមួយឆ្នាំនោះអាចនឹងមានការវាប្រហារចូលទៅទឹកដីអ៊ុយក្រែនទ្រុងទ្រីកធំជាថ្មីម្ដងទៀតបន្ទាប់ប្រភពចារកម្មរបស់អ៊ុយក្រែនឲ្យសញ្ញាពីថាវាមិនអាចដល់ចុងខែកុម្ភៈនោះទីប្រហែលជានៅថ្ងៃទី15កុម្ភៈអាចនឹងមានប្រំបត្តិការសឹកទ្រុងទ្រីកធំពីសំណាក់កងទ័ពរុស្ស៊ីនៅភ ieck ខាងកាយប្រទេសហើយនៅពេលនេះភ ieck ខាងកាយប្រទេសតែប៉ុតរុស្ស៊ីបើកប្រំបត្តិការសឹកទ្រុងទ្រីកធំទៅហើយ ដោយកងទ័ពរុស្ស៊ីប្រមាណជាង200,000នាក់នៅលើដីនៅភ ieck កាកៅប្រទេសនូទៅហើយហើយកំពុងតែប្រយុទ្ធយ៉ាងបង្ហូឈាមជាមួយនឹងកងទ័ពអ៊ុយក្រែននៅទីតាំងក្នុងតំបន់យ៉ាងតិចចំនួន15ទីតាំងការវាប្រយុទ្ធនេះរុស្ស៊ីចម្លាយសាច់ទ័ពរាប់រយនាក់ក្នុងមួយថ្ងៃមួយថ្ងៃដែលត្រូវបានកងទ័ពអ៊ុយក្រែនបាញ់សម្លាប់ នៅក្នុងដំបន់បែកមូទីកងទ័ពរុស្ស៊ីរុលចូលពម្រុជន uti រហូតដល់ឆ្លាក់បងតពរុស្ស៊ីនៅរំដងនេះរាប់រយអ្នកស ек រេតារីការរបស់ប្រព័ន្ធចារកម្មអ៊ុយក្រែនអះអាងថារុស្ស៊ីបាត់បង់តពនៅដំណាក់ការចុងក្រោយនេះនៅសមរភូមិភាគខាងកើតប្រទេសនេះអាចមានរហូតដល់ទៅជាង1000អ្នកផងដែរក្នុងមួយថ្ងៃបន្តដល់ពីនេះស ек រេតារីការបាននឹងថាទីក្រុងមួយដែលរុស្ស៊ីវេលយកជាច្រើនថ្ងៃនេះឥឡូវនេះរុស្ស៊ីសម្ដេចដកតពទៅវិញហើយគឺ ទីក្រុងលីនដានៅក្នុងខេតដូន្យាក់ក្បែរនឹងទីក្រុងបែកមូតផងដែរកងទ័ពរុស្ស៊ីបានសម្រេចដកទ័ពចេញពីទីក្រុងនេះនៅពេលដែលទទួលដំណឹងថាខ្សែត្រៀមរបស់កងទ័ពអ៊ុក្រែននឹងងំមបំផុតហើយមិនតែប៉ុណ្ណោះវាបានរញច្រាងកងទ័ពរុស្ស៊ីឲ្យដកថយជាបន្តជាមួយនឹងការស្លាប់និងការបាត់បង់សពវិបត្តិរបស់រុស្ស៊ីនៅទីនោះយ៉ាងសម្បើឥឡូវនេះវាចូលដល់ដំណាក់កាលថ្មីទៀតហើយដែលលោកប្រធាននាយកសម្ដី លោក Biden ត្រូវធ្វើសន្តរកថាទៅកាន់ពិភពលោកអំពីសង្គ្រាមនៅលើទឹកដីអ៊ុយក្រែនថាតើត្រូវបញ្ចប់សង្គ្រាមរបស់រុស្ស៊ីឈ្លានពានអ៊ុយក្រែននេះដោយវិធីណាខ្លះគឺរំពឹងថាប្រធានាធិបតីអ៊ុយក្រែន Volodymyr Zelensky នឹងថ្លែងបញ្ជាក់អំពីចំហរបស់សហរដ្ឋអាមេរិកក្នុងឋានៈជាមេរញ្ញនាំធំជាងគេនៃអង្គការសមាជិក NATO លោក Joe Biden ធ្លាប់បានបញ្ញាចិត្ត យ៉ាងមុតមមថានឹងមិនធ្វើឲ្យសង្គ្រាមនៅលើទឹកដីអ៊ុយក្រែនខ្លាយទីជាសង្គ្រាមដាច់រុស្ស៊ីឈ្លានពានឈ្នះទឹកដីរបស់ប្រទេសជាតិខាងមួយនេះដាច់ខាតអ្នកជំនាញផ្នែកយោធាបើគិតថាដំណើរទស្សនកិច្ចរបស់លោកចូបអៃឌិនទៅកាន់ប៉ូឡូញជាលើកទី២នេះបានបញ្បង្ហាញអំពីការលើកទឹកចិត្តយ៉ាងខ្លាំងដល់ប្រជាជននៃប្រទេសអ៊ុយក្រែនដល់កងទ័ពរដ្ឋាភិបាលអ៊ុយក្រែន និងការតស៊ូដើម្បីសេរីភាពប្រជាធិបតេយ្យនិងអធិបតេយ្យភាពរបស់ដែនដីនេះហើយមួយជ пунк ទីនេះទស្សនៈកិច្ចរបស់លោកជូបៃដិនទៅកាន់ប៉ូឡូនេះក៏បង្ហាញអំពីភាពខ្លាំងរបស់សារ៉តអាមេរិកក្នុងឋានៈជាមេរាក់នាំលិកធ្លូនេះអង្គការ NATO យូធាដែលមាន30%សារ៉តអាមេរិកគឺជាប្រទេសដែលធំបំផុតក្នុងការផ្តល់ជំនួយទៅឲ្យអ៊ុយក្រែន នឹងទៅអោយបណ្ដាប្រទេសជាសមាជិក NATO និងប្រទេសដែលមិនមែនជាសមាជិក NATO នៅដំបន់អឺរ៉ុបខាងកើតនេះសហរដ្ឋអាមេរិកបានចំណាយសាច់ប្រាក់រាប់ម៉ឺនដុល្លារសហរដ្ឋអាមេរិកដើម្បីជួយដល់ប្រទេសអ៊ុយក្រែននិង ប្រទេសផ្សេងផ្សេងដែលជាសមាជិក NATO ក្រំតៃប្រទីអ៊ុយក្រែនមួយសភារបស់សហរដ្ឋអាមេរិកបានអនុម័តកញ្ចប់ថវិកាដល់ទៅ85ពាន់លានដុល្លារសហរដ្ឋអាមេរិករយៈពេល2ឆ្នាំនៅឆ្នាំ2022និងឆ្នាំ2023ចាប់ឆាប់នេះអាមេរិកបានប្រកាសបញ្ជូនសព្វីវុឌថែមទៀតឲ្យទៅឲ្យអ៊ុយក្រែនជាមួយនឹងរថក្រោះរថពាសដែរបស់អាមេរិកចំនួន 200គ្រឿងរ umpung tha នឹងត្រូវដល់ទឹកដីអ៊ុយក្រែននៅប្រមាណថ្ងៃទីនេះហើយរថក្រោះរថពាសដែកអាមេរិកចំនួន200គ្រឿងនេះហើយកេរ umpung tha នឹងឆ្លៃទៅជីអាវុធចំក្រួយរបស់អាមេរិកទៀតនាំឲ្យមានការប្រើប្រាស់សកម្មនៅលើទឹកដីអ៊ុយក្រែនសារដ្ឋអាមេរិកកំពុងតែពិចារណាក្នុងការបញ្ជូនប្រព័ន្ធមីស៊ីលវងប្រងបត្តិការឆ្ងាយទៅឲ្យអ៊ុយក្រែនទៀតផងប៉ុន្តែអាមេរិកនៅតែបញ្ជាក់ថាខ្លួនគីមិនទាន់ពិចារណាក្នុងការបញ្ជូន ឯក16ជាយន្តហោះចម្បាំងតាមសម្ណាររបស់ប្រតិភ odnik អ៊ុយក្រែននោះទីតែយ៉ាងនេះក្ដីសេតវិមានពរមានថាដំណាក់កាលចុងក្រោយអាចជាពម្រុទ្ធទីបើសង្គ្រាមມັນអាចពន្លត់បានឆាប់ឆាប់ជាមួយនឹងការដៃរុស្ស៊ីអាចមានព្រៀបកាន់តែខ្លាំងនៅលើសង្គ្រាមនៃទឹកដីអ៊ុយក្រែនគឺអមរិកត្រូវបញ្ជូន អេស16ដល់ពលមូរនេះទៅឲ្យអ៊ុយក្រែននៅលើទឹកដីអាមេរិកក៏មានកងទ័ពអ៊ុយក្រែនកំពុងពើបពើលបាក់ហាត់អេស16ផងដែរគេរំពឹងទៀតថាសេចក្តីថ្លែងការណ៍របស់លោកចៅវ៉ៃដិនទៅកាន់មេរណបអឺរ៉ុបអំពីគុកមួយឆ្នាំនេះការឈ្លានពានរបស់រុស្ស៊ីនេះនឹងនាំឲ្យមេរណបអឺរ៉ុបកាន់តែបដិញ្ញាចិត្តថែមទៀតជាមួយនឹងសារ៉ាត់អាមេរិកក្នុងការបញ្ជូនសម្ភារៈធុនធ្ងន់ថែមទៀតមានដូចជារថក្រោះរថពាសដែកប្រព័ន្ធគ្រ뢰ធំមីស៊ីលវងប្រណបត្តិការឆ្ងាយ ហើយ G7 នៅក្នុងចំណោមប្រទេសអឺរ៉ុបនោះគឺមាន3ប្រទេសហើយប្រកាសថានឹងបញ្ជូនយន្តហោះចម្បាំង S16 របស់អាមេរិកនោះទៅឲ្យអ៊ុយក្រែនក្នុងនោះមានប្រទេសប៉ូឡូញប្រទេសហូឡង់និងចក្រភពអង់គ្លេសទឹកមកដល់ពេលនេះ សង្គ្រាមឈានចូលមួយឆ្នាំពិភពលោកបានคลายទឹកជាតិជនរងគ្រោះដីសារតេសង្គ្រាមនៅរុស្ស៊ីឈ្លៀមពីអ៊ុក្រែននេះនៅរយៈពេល3ខែ1ដមពិភពលោកលំបាក់បំផត់ដីសារតេខ្វាសអ៊ូស្ម៉ាន់ខ្វាសព្រីងអន្តរជាតិព្រោះប្រតិរុស្ស៊ីជាប្រភព ដល់ព្រេងដល់ធម្មទី4នៃពិភពលោកទៅការទីផ្សារអឺរ៉ុបតែសម្រាប់សហរដ្ឋអាមេរិកមិនខល់អំពីការបាត់បង់ឬកាត់បន្ថយការនាំព្រេងចូលពីរុស្ស៊ីនោះទីយ៉ាងសហរដ្ឋអាមេរិកនឹងប្រចាំប្រទេសនឹងពួកសពព័រមិត្តរបស់អាមេរិករອບ10ប្រទេសបានសម្រាប់ដាក់តន្តកម្មទិញលើកការនាំព្រេងរបស់រុស្ស៊ីនាំឲ្យរុស្ស៊ីបាត់បង់ព្រេងនិងចំណូលព្រេងរបស់ខ្លួន ក្នុងមួយថ្ងៃជិត180ដុល្លារសហរដ្ឋអាមេរិកក្នុងមួយថ្ងៃដែលរុស្ស៊ីបាត់បង់ចំណូលរសារកម្មអាចលោកអូស្មန်និងព្រៃឥណ្ឌូនេស៊ីតាមទីផ្សារដោយសេរីនោះគឺអាចបាត់បង់ប្រាក់ចំណូលដល់ទៅជិត180លានដុល្លារសហរដ្ឋអាមេរិកយីពីដំណើរទស្សនកិច្ចរបស់លោកចូបៃដិនទៅកកាន់អឺរ៉ុបនៅមុនខួប1ខែឆ្នាំជុំមកដល់ហើយនឹងទៅកាន់ពិធីប៉ូឡូនៅខែទី22ឬ23កុម្ភៈនេះ វាខ្លាយពីជាការកត់ត្រាប្រវត្តិសាស្ត្រមួយរបស់អ្នកប្រវត្តិសាស្ត្រអន្តរជាតិដែលថាមេរោនមហាអំណាចនេះបានបានហើយក្នុងការតស៊ូយ៉ាងស្វិតស្វាញរបស់ផុតនិងខិតខំប្រឹងប្រែងរបស់ផុតដើម្បីធ្វើឲ្យពិភពលោកមានសន្តិភាពឡើងវិញជាមួយនឹងការប្រឆាំង នឹងប្រទេសដែលឆ្លៀនពៀនប្រទេសទុំឆៅគេរំពឹងថានៅឯបរិយញូយ៉ករបស់សន្និបាតអង្គការសហប្រជាជាតិក៏នឹងក្រុមលឹកផងដែរអំពីគុកមួយឆ្នាំនីការដែររុស៊ីលើកតបលោកលួយប្រទេសអ៊ុយក្រែនគឺរំពឹងទៀតថាមហាសន្និបាតនឹងក្រុមប្រកាសសន្តិសុខអង្គការសហប្រជាជាតិនឹងមានសេចក្តីថ្លែងការណ៍រួមគ្នាឬសេចក្តីថ្លែងការណ៍ចេញពីមហាសន្និបាតដើម្បីថ្កោលទោសរបបលោកពូទីនហើយបញ្ជាក់បន្ថែមទៀតអំពីការតាំងចិត្តរបស់ពិភពលោក ក្នុងការជួយរំដោះប្រទេសអ៊ុយក្រែនមិនអោយធ្លាក់ទៅក្នុងការឈ្លានពានឬការវាកັນកាប់បានដោយកងទ័ពរុស្ស៊ីនោះទេចេសាក់ឯកទេសសាងសង់ផ្ទះត្រជិកម្មទទួលសាងសង់ទូទាំងប្រទេសបើចង់បានផ្ទះត្រជិកម្មប្រកបដោយស្តង់ដារគុណភាពបច្ចេកទេសសម័យទំនើបសូមទំញាក់តំណងតាមលេខ077 27 27 27 0954853និង068809